សួស្តីលោកគ្រូអ្នកគ្រូក្នុងវីដេអូនេះខ្ញុំសូមបង្ហាញលោកគ្រូអ្នកគ្រូតាក់ទងទៅនឹងការធ្វើបញ្ជីដើម្បីកឹបជាសភៅសម្រងអវត្តមានសិស្សហ្នឹងអញ្ចឹងទីមួយលោកគ្រូអ្នកគ្រូបញ្ចូលកន្លែងព័ត៌មានគ្រូនេះមកបន្ទាប់ពីលោកគ្រូអ្នកគ្រូមានកម្មវិធីគ្រូបន្ទុកថ្នាក់ហ្នឹងហើយលោកគ្រូអ្នកគ្រូចូលទៅផ្នែករដ្ឋបាលហើយលោកគ្រូអ្នកគ្រូមើលត្រង់ចំណុចមួយដែលគេដាក់ថាបញ្ជីស្រង់អវត្តមានហើយលោកគ្រូអ្នកគ្រូអាចធ្វើការបោះពុំបានហើយបញ្ជាក់ផងដែរត្រង់លេខរៀងនេះលោកគ្រូអាចបញ្ចូលបានថ្ងៃទីដែលលោកគ្រូអ្នកគ្រូប៉ះបង្រៀនហើយម៉ោងប្រមាណហើយសម្រាប់ថ្នាក់ណាចេះគ្រូអាចចំស្នាខ្លះមានច្បាប់សិស្សណាខ្លះដែលអត់ច្បាប់និងសិស្សណាខ្លះដែលយឺតលោកគ្រូគ្រូអាចធ្វើការស្រង់ចូលវិជាវត្តមាននឹងបានហើយលោកគ្រូគ្រូអាចធ្វើការបោះពុំឲ្យបានច្រើនស្លឹកមកដើម្បីកឹបជាសភៅសម្រាប់វិជីស្រង់វត្តមានការធ្វើបែបនេះគឺចំណេញពេលវេលាសម្រាប់លោកគ្រូអ្នកគ្រូសូមអរគុណ។